បើមនុស្សយើងមានអាយុខ្ទង់70ឆ្នាំយើងក៏មាន10ឆ្នាំតែ7ដងប៉ុណ្ណោះ1 10ឆ្នាំដំបូងចាយអស់ជាមួយភាពមិនដឹងខ្យល់2 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការសិក្សារៀនសូត្រ3 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការធ្វើការនិងការប្រើជីវិត4 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការកសាងឋានៈនិងគ្រួសារ5 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការថែរក្សាអ្វីដែលរកបានមក6 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការមើលថែសុខភាពកាយនិងចិត្តឲ្យនៅរឹងប៉ឹង7 10ឆ្នាំបន្ទាប់ចាយអស់ជាមួយការដាក់ចុះគ្រប់យ៉ាងនិងរង់ចាំថ្ងៃចុងក្រោយកាត់ពីទំនួលខុសត្រូវផ្សេងផ្សេងអ្នកមានពេលវេលាមិនដល់ 30% ទេជារបស់ខ្លួនឯងដូច្នេះសូមប្រើវាឲ្យបានសប្បាយនៅពេលដែលអ្នកស្ដាប់ចំណុចខាងក្រោមនេះឲ្យចប់អ្នកនឹងងាកមកស្រឡាញ់ខ្លួនឯង1មិនឈឺប៉ុន្តែត្រូវមើលថែ2មិនស្រេកប៉ុន្តែក៏ត្រូវតែផឹកទឹក3មានហេតុផលក៏ត្រូវចេះធ្វើចាញ់4មានអំណាចក៏ត្រូវចេះដាក់ខ្លួន5មិនហត់នឿយប៉ុន្តែក៏ត្រូវសម្រាក6មិនមានទ្រព្យច្រើនប៉ុន្តែក៏ត្រូវចេះស្កប់ស្កល់7មានធុរៈច្រើនយ៉ាងណាក៏ត្រូវចេះស្កល់ពេលសម្រាកដាស់តឿនខ្លួនឯងឲ្យបានច្រើនថាជីវិតសែនខ្លីណាស់សូមបំពេញតួនាទីជាម្ដាយឪពុកប្ដីប្រពន្ធបងប្អូននិងមិត្តភ័ក្ដិល្អបន្តទៀតនៅពេលនៅជាមួយគ្នាសូមកុំឆាប់ខឹងគ្នាងាយងាយពេកជីវិតមនុស្សយើងនឹងមាន10ឆ្នាំមិនច្រើនដងប៉ុន្មានទេដូច្នេះសូមប្រើ10ឆ្នាំទាំង7ដងរបស់យើងឲ្យមានតម្លៃបើពេលវេលានៅមានសូមអ្នកចែករំលែកសេចក្តីស្រឡាញ់ទៅមនុស្សដែលនៅជុំវិញខ្លួន